សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នូវរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះឆ្នាំនេះខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជុំអត្ថបទព័ត៌មានមួយមានចំណងជើងថាពតិអ្នកវិទ្យាសាស្ត្រពុំទាន់រកឃើញអសតសម្រាប់មេរោគកូវីដ-19បាននៅឡើយខណៈអ្នកជំងឺនៅខេត្តព្រះសីហនុជាសះស្បើយចា៎តែមុនជុំអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតលោកលីសុវណ្ណអ្នកនាំពាក្យក្រសួងសុខាភិបាលបានបញ្ជាក់នៅមុននេះបន្តិចថារហូតមកដល់ពេលនេះមិនទាន់មានអ្នកវិទ្យាសាស្ត្រណាម្នាក់រកឃើញអសតសម្រាប់សម្លាប់មេរោគកូវីដ-19ផងចាសសន្តោប្រភេទថ្មីបាននៅឡើយទីចាប៉ុន្តែគ្រូពេទ្យអាចប្រើចំណេះដឹងវិទ្យាសាស្ត្រដើម្បីធ្វើការព្យាបាលរហូតអាចជាសះស្បើយបានចាលោកវិជ្ជាបណ្ឌិតរូបនេះបានបញ្ជាក់ដូច្នេះថារហូតដល់ថ្ងៃទី29ខែមករាឆ្នាំ2020នេះអ្នកវិទ្យាសាស្ត្រពុំទាន់រកឃើញអសតសម័យឬអសតបុរាណក្នុងពិភពលោកថាអាចសម្លាប់មេរោគកូវីដ-19ប្រភេទថ្មីបាននៅឡើយចាប៉ុន្តែគ្រូពេទ្យអាចប្រើចំណេះវិទ្យាសាស្ត្ររបស់គាត់ក្នុងការព្យាបាលបែបវិទ្យាសាស្ត្រតាមរយៈការគ្រប់គ្រងសុខភាពដល់អ្នកជំងឺដែលអាចជាសះស្បើយបានដែរចាអ្នកនាំពាក្យរូបនេះបន្តថាជាក់ស្ដែងមានករណីមួយដែលជនជាតិចិនគាត់មានអាយុរហូតដល់60ឆ្នាំភេទប្រុសដែលគាត់មានវិជ្ជមានកូវីដ-19វីរុសនេះឥឡូវគាត់បានជាសះស្បើយហើយគាត់នឹងជា 100% ចាយើងរងចាំថាគាត់នៅបន្តអវិជ្ជមាននៅក្នុងវត្ថុធាតុគាត់នឹងយូរអត់គាត់នឹងអាចចេញពីមន្ទីរពេទ្យចាប៉ុន្តែបច្ចុប្បន្នយើងនៅតែរក្សាគាត់នៅក្នុងមន្ទីរពេទ្យដើម្បីបង្ការកុំឲ្យគាត់មានលទ្ធភាពចម្លងទៅអ្នកដទៃទៀតចាអញ្ចឹងគាត់ជាហើយដូច្នេះជំងឺនេះអ្នកដែលអាចប៉ះពាល់ដល់អាយុជីវិតនោះត្រាតែគាត់មានសុខភាពរ៉ាំរ៉ៃអាយុច្រើននិងសុខភាពគាត់មិនល្អប្រសើរទើបអាចមានគ្រោះថ្នាក់ប៉ះពាល់ដល់អាយុជីវិតចាចំពោះថាតើពេលណាអ្នកជំងឺអាចចេញពីមន្ទីរពេទ្យបាននោះលោកវិជ្ជាបណ្ឌិតរូបនេះបញ្ជាក់ថាយើងមិនទាន់ឲ្យគាត់ចេញទេយើងនៅតែបន្តតាមដានសុខភាពរបស់គាត់ហើយឲ្យប្រកាសថាគាត់គ្មានមេរោគកូវីដ-19ថ្មីក្នុងខ្លួនគាត់ហើយដែលគាត់មិនអាចឆ្លងទៅអ្នកដទៃទៀតបានចាទើបអនុញ្ញាតឲ្យគាត់ចេញបានឥឡូវយើងមិនទាន់សម្រេចថាថ្ងៃណានៅឡើយទីចាមើលស្ថានភាពគាត់វិវត្តទៅរោគភាពសះស្បើយតែយើងខ្លាចមានរោគមិនទាន់អស់ពីក្នុងខ្លួនគាត់ទោះយ៉ាងណាលោកបញ្ជាក់បន្ថែមថាចំពោះការបញ្ជូនចេញនេះមិនមែនជាសមត្ថកិច្ចរបស់ក្រសួងសុខាភិបាលសុខាភិបាលដឹងតែថាគាត់ជាដាច់ហើយគាត់មិនអាចចម្លងទៅអ្នកដទៃទេគាត់អាចមានសេរីភាពហើយចាអត្តបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា